ដល់កីឡាករបោះគូលប្រកបជំនាញអាយុ18ឆ្នាំបោះគូលដោយម៉ែ65ទទួល50គុណគីឡូក្រាមជំនាញត្រកថាដល់គុណក្បាលកោះភូមិ7ទឹកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំរបស់ប្រគល់មកចំនួន65ដងអ្នក454ចាញ់ប្របីស្មារតីរួមគុំគួរតៃប្រជែងគ្នារបស់គេចំនួន12ដងប្រគល់ចុងក្រោយជាមួយនឹងកីឡាករឡាវរដ្ឋបាលឈ្នះអង្គក្នុងត្រឹមទឹកទី3ហើយប្រគល់គ្រូតាមរបៀបអន្តរជាតិសម្ដេចគ្រូខាងគឺលោកហ៊ុនសវៀននៅក្នុងដំណាយបាននៅរលត់កីឡាកណ្ដាលតមចិត្តគូខេមរៈគុំវិញលោកស្រីនេះកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបង្គួនក្រហមនៃព្រះរាជាណាចក្រកម្ពុជាហ៊ីនេរីឯកីឡាករបង្គួនទីគេមានអាយុ29ឆ្នាំកំពូល1.66ទៅ54គីឡូក្រាមដូចទីទទួលប្រគល់បានចំនួន66ដងអ្នក45ចាក់8ស្មើគូលពីព្រោះនោះប្រគល់ដោយបច្ចេកទេសរបស់គេចំនួន12ដងលោកស្រីនៅមានកញ្ញាក៏សូមស្វាគមន៍តកីឡាករបង្គោលភឿមកពីព្រះរាជាណាចក្រថៃត្រីថោនភីទេសេប្រិយមិត្តជាទីគោរពនៃវិទ្យាប្រវត្តិសាស្ត្រដែលសមាជិកជួយសម្រាប់ការប្រមូលគូបទធានអន្តរជាតិកម្ពុជាថៃក្នុងប្រភេទគុណ54គីឡូក្រាមសម្រាប់អ្នកដែលមានគុណតម្លៃគ្រប់គ្រងរៀបចំជួយបងប្អូនបងប្អូននិងបានទស្សនាសម្រាប់ការប្រកួតចាប់ធ្វើការជួបចិត្តចាណាគូបាក់វិញបាទកម្ពុជាណាជួបចិត្តបងប្អូននៅទីនេះផ្ទាល់ស្ម័គ្របាទ